OK បាទគោរពនឹងជម្រាបសួរទៅដល់បាទពុកម៉ែបងប្អូនក៏ដូចជាអតិថិជនបាទរបស់ឃ្លាំងប៊ុនណាម168ផងដែរបងប្អូនអរគ្នាថ្ងៃនេះស្តុកថ្មីទៀតហើយបងប្អូនណាដែលនៅខាងមុខពុកម៉ែបងប្អូននេះតែម្ដងបាទជាមួយនឹងប្រភេទបា Tundra ដែលមានឆ្នាំផលិត2010បាទជាមួយនឹងអឺ option limited full option ពេញតែម្ដងហើយយើងបានបំពាក់បាទ update ផ្នែកខាងមុខឡើងស៊េរី2021ជូនពុកម៉ែបងប្អូនរួចជាស្រេចតែម្ដងប្រភេទជាគៀងគុជ4បាទហើយជាមួយនឹងប្រភេទបាទ Tundra 010 limited full ពេញ auto កាប់តាមគ្រឿងនេះផងដែរតែនេះជូនពុកម៉ែបងប្អូនជាមួយនឹងប្រភេទឡានថ្មីបាទសាច់ដៃស្អាតតែម្ដងបាទអត់បុកអត់កាត់តអត់ដូរពណ៌បាទអត់ច្រេះអត់ពុកអត់ស្ទើខ្សែខ្យងបងប្អូនគ្នាជាប្រភេទមេឡានលំដាប់ grade A តែម្ដងបាទអ្វីដែលសំខាន់បងប្អូនណាសបកខ្មុំគឺនៅ Sin Original តែម្ដងបាទទាំងសបកកង់ថ្មីយ៉ានលេងចកៀងអីមកស្អាតជុំពុកម៉ែបងប្អូនតែម្ដងបាទអាមឥឡូវយើងចូលទៅមើលបាទជាមួយ decor ខាងក្នុងវិញម្ដងថាតើវានៅស្អាតកម្រិតណាបងប្អូនគ្នាបាទអូបាទជាមួយប្រភេទបាស JBL បាទទាំងសាច់ជ័របាទទាំងសាច់ធម្មការគឺនៅស្មើសាច់អលុញស្អាតតែម្ដងបងប្អូនមើលដៃចកោតបាទនេះប្រភេទពុកស្បែកសនំសិនបាទកៅអីចុច auto សងខាង បាទបេតុង sensor បេតុងអីគឺមានមួយសេតបាទអឺបេតុងកាច់ចាប់បេតាហើយហ្នឹងគឺនៅអែមតែម្ដងបងប្អូនដល់គ្នាបាទហើយតម្រាជើងពេញ VIP ពុកស្បែកសនំស្អាតណាស់បងប្អូនអរគ្នាហើយបាទ stop អីគឺយើងលេងពណ៌ខ្មៅលេងអីមកស្អាតរួចអស់ហើយបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់បើមានតម្រូវការឬក៏ចំណាប់អារម្មណ៍ចង់ប្រើប្រាស់ជាមួយនឹងប្រភេទរថយន្ត pick up Tundra ធុនធំបែបនេះពុកម៉ែបងប្អូនអាចបុឆាចុះ page ក៏បានឬតំណតំតាមរយៈលេខទូរស័ព្ទនៅខាងលើក៏បានដែរពុកម៉ែបងប្អូនអរគ្នាបាទមកមើលគឺខ្ញុំលក់ជូនមុនតម្លៃតុនតុនដែរទេមិនថាទិញដាច់វៃដូឬក៏បងរំលោះជាមួយខាងឃ្លាំងប៊ុនណា168គឺយើងមានសេវាកម្មគ្រប់25ខេត្តក្រុងតែម្ដងបងប្អូនបាទឥឡូវយើងបាទទៅបើកកលឹះដើម្បីឲ្យយើងពិនិត្យមើលជាមួយផ្នែកម្ដងម៉ាស៊ីនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបាទហ្នឹងបងប្អូនបាទកុំភ្លេចឲ្យសោះបើសិនជាចង់បានរថយន្តដែលមានគុណភាពខ្ពស់ប្រាមួយដឹងមួយបាទអាចជឿជាក់បានជាមួយខាងឃ្លាំងប៊ុនណា168ធានាទាំងគុណភាពជូនធានាទាំងបាទតម្លៃតែម្ដងបងប្អូនអរគ្នាណាបាទមាន promotion ជាច្រើនជូនបងប្អូនបាទអកប់សេរីតែម្ដងជាមួយផ្នែកម្ដងម៉ាស៊ីននេះបងប្អូនមើលជាក់ស្ដែងបងប្អូននិយាយពីដើមទីចឹងធានាអត់ច្រេះអត់ពុកអត់ស្ទើរខ្សែខ្យងចឹងបងប្អូនមើលមកស្មាសាច់ឈិងតែម្ដងណាបាទអែមកប់សេរីតែម្ដងបងប្អូនអរគ្នាបាទស្អាតកប់តែម្ដងណាបាទមានច្រើនគ្រឿងបងប្អូនអរគ្នាអាចជំរឿបានបើសិនជាពុកម៉ែបងប្អូនមានចំណារអារម្មណ៍អីអាចអញ្ជើញមើលផ្ទាល់ដល់ទីតាំងក៏បានដែរតែមានទីតាំងជាប់នៅផ្លូវនេះអញ្ញាមុខធីក្បែរនឹងស្លាសាលាវិចិត្រសិល្បៈទល់មុខនឹងអ៊ីម៉ានីមានតែមួយទីតាំងតែប៉ុណ្ណោះបងប្អូនអរគ្នាបាទអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនណាជួបខ្ញុំបាទនៅវីដេអូក្រោយបាទហេងហេងដល់គ្នាពុកម៉ែបងប្អូនបាទ។